រៀបសួរនិងសួស្តីដល់បងប្អូនគ្រប់រូបដែលបានកំពុងតែទស្សនាមើលវីដេអូក្នុងមេរៀនរបស់យើងគឺ 1210 តកតឹងទៅនឹងកាល12ដោយកន្លងមកនោះយើងបានរៀនពីកាលកន្លងផុតហើយគឺ present simple ហើយនិង present continuous អញ្ចឹងថ្ងៃនេះយើងចូលមកដល់កាលថ្មីគឺបាទយើងមើលមកឃើញ past simple បាទជាកាលទី3នៅក្នុងចំណោមកាលទាំង12ហ្នឹងយើងចូលដល់កាលទី3ហើយគឺ past simple ជាខ្មែរយើងមានន័យថាអតីតកាលធម្មតាបាទ past simple ហ្នឹងអតីតកាលអញ្ចឹងអ្នកទាំងអស់គ្នាស្គាល់អតីតកាលហើយអតីតកាលគឺជាសកម្មភាពឬក៏រឿងរ៉ាវដែលបានកន្លងផុតទៅហើយបាទទោះបីជាម្សិលមិញម្សិលមួយថ្ងៃសប្តាហ៍មុនខែមុនឆ្នាំទៅទាំងអស់នេះគឺសុទ្ធតែជាអតីតកាលអញ្ចឹងនៅក្នុងការប្រើប្រាស់អតីតកាលនិងបច្ចុប្បន្នកាលមិនដូចគ្នាទេនៅក្នុងភាសាអង់គ្លេសណាឥឡូវយើងមកមើលអំពីការប្រើប្រាស់អតីតកាលជាមួយនឹង to be បន្តិចបាទអញ្ចឹងការប្រើប្រាស់ to be នៅក្នុងអតីតកាលនេះឃើញថាវាខុសគ្នាអំពីបច្ចុប្បន្នកាលពីព្រោះកាលពីយើងរៀន present simple បច្ចុប្បន្នកាលនោះ to be នឹងត្រូវចែកចេញជា3គឺ am is are ប៉ុន្តែកាលនៅក្នុងអតីតកាលនេះ to be នេះត្រូវចែកជា2ទេគឺ was ហើយនិង were អូខេអ្នកនរគ្នាចេះអានណា was ហើយនិង were ចឹងចំណាំថា to be នៅក្នុងអតីតកាលចែកចេញជា2គឺ was ហើយនិង were នេះ I he she it ត្រូវប្រើជាមួយ was នេះ I he she it ត្រូវប្រើជាមួយ was ចឹងអ្នកនរគ្នាមើលមកឧទាហរណ៍មកឃើញហើយណា I was a student in grade 6 last year បាទខ្ញុំគឺជាអញ្ចឹងយើងនៅតែប្រែអា was ហ្នឹងប្រែថាគឺជាណាដោយសារអីបានប្រែថាគឺជាដោយសារតែ was ហ្នឹងគឺវាប្របែកចេញមកពី to be ដោយយើងបានដឹងហើយថា to be គេប្រែថាគឺជាមាននៅអញ្ចឹងយ៉ាងណាមិញនៅក្នុងអតីតកាលនេះក៏ដូចគ្នាដែរគឺប្រែថាគឺជាមាននៅគ្រាន់តែថាការបំបែកមកវាខុសគ្នាអំពីបច្ចុប្បន្នកាលប៉ុន្តែការប្រែនៅដូចគ្នាអញ្ចឹងនេះ I was កាលពីយើងរៀនបច្ចុប្បន្នកាល I am មែនទេប៉ុន្តែដល់អតីតកាលលែង I am ហើយគឺ I was a student in grade 6 last year ខ្ញុំគឺជាសិស្សម្នាក់រៀនថ្នាក់ទី6កាលពីឆ្នាំទៅតែឥឡូវនេះយើងលែងរៀនថ្នាក់ទី6ទៀតហើយគឺយើងរៀនថ្នាក់ទី7មែនទេអញ្ចឹងអាសកម្មភាពនៃការរៀនថ្នាក់ទី6នេះគឺវាបានកន្លងផុតទៅហើយដូច្នេះវាជាអតីតកាលបើវាជាអតីតកាលយើងនិយាយថា I was a student in grade 6 last year អូខេ he was ដែរនេះណា he was កាលពីយើងរៀនបច្ចុប្បន្នកាល he is មែនទេ he is at the market ប៉ុន្តែដល់ពេលមកយើងអតីតកាលលែង he is ហើយគឺ he was at the market yesterday he was at the market yesterday គាត់នៅឯផ្សារកាលពីម្សិលមិញបាទគាត់នៅឯផ្សារកាលពីម្សិលមិញ she was a student last year នាងគឺជាសិស្សម្នាក់កាលពីឆ្នាំទៅបាទឬក៏កាលពីឆ្នាំមុនអញ្ចឹងលែង she is ហើយ she was it was very hot yesterday បាទមេឃក្តៅខ្លាំងណាស់កាលពីម្សិលមិញនេះអញ្ចឹងhe she it យើងប្រើជាមួយ was ហើយ I ហ្នឹងក៏ប្រើជាមួយ was ដែរវាខុសពីកាលយើងរៀនបច្ចុប្បន្នកាល he she it ទៅប្រើមកក្រុមទៅ is ទៅ I ហ្នឹង am តែឯងអញ្ចឹងទៅវាយូដីប្រើជាមួយ a ផ្សេងអញ្ចឹងទៅដល់ពេលមកយើងអតីតកាលបាទ I he she it ហ្នឹងត្រូវចូលជាមួយគ្នាត្រូវប្រើជាមួយ was តោះឥឡូវយើងចូលដល់ VU ដីម្ដងនេះ VU ដីត្រូវប្រើជាមួយ were នេះណា VU ដីត្រូវប្រើជាមួយ were we were classmates that year ណាពួកយើងគឺជាមិត្តរួមថ្នាក់នឹងគ្នាកាលពីឆ្នាំនោះ that year ឆ្នាំនោះបាទហើយគឺជានឹងបកចេញពី were នេះមិនមែន VR ទេណាមិនមែន VR classmate ទេ we were classmates that year ណាYou were a good student in our class. You were a good student in our class. អ្នកគឺជាសិស្សល្អម្នាក់នៅក្នុងថ្នាក់របស់ពួកយើង They were at Siem Reap last month. ពួកគេនៅឯសៀមរាបកាលពីខែមុនឃើញទេអញ្ចឹងលែង they are ហើយ they were វិញព្រោះវាជាអតីតកាលបាទសូមបញ្ជាក់ថាអញ្ចឹងខាងនេះគឺជាល្បះស្របណាល្បះស្របគឺយើងមានរូបមន្តប៉ុណ្ណឹងហើយការប្រើប្រាស់ហ្នឹងគឺមានប៉ុណ្ណឹង
ឥឡូវយើងចូលដល់ចំណុចមួយទៀតគឺតាក់ទងទៅនឹង negative គឺរបស់បដិសេធកាលយើងរៀនបច្ចុប្បន្នកាលអ្នកនរគ្នានៅចងចាំហើយកាលណារបស់បដិសេធគឺរបស់ដែលមានអីគេមានពាក្យថា not ណាហើយ the not ហ្នឹងយើងប្រែថាម៉េច not ហ្នឹងប្រែថាមិនឬក៏មិនមែនអញ្ចឹងនេះ I was not a student in grade 6 last year ឃើញទេបាទយ៉ាងនេះបាទ not I was not a student in grade 6 last year ខ្ញុំមិនមែនជាសិស្សម្នាក់នៅក្នុងថ្នាក់ទី6ទេកាលពីឆ្នាំទៅបាទហ្នឹងយើងនិយាយបដិសេធនឹងមកវិញមក He was not at the market yesterday គាត់គឺមិនមែននៅឯផ្សារទេកាលពីម្សិលមិញនេះណា She was not a good she was not a student last year នាងមិនមែនជាសិស្សម្នាក់ទេកាលពីឆ្នាំមុនបាទហ្នឹងយើងនិយាយបដិសេធនឹងមកវិញយើងគ្រាន់តែបន្ថែមអីគេបន្ថែម not នៅពីក្រោយ to be បាទមើលទៀតមក we were not classmates that year ពួកយើងមិនមែនជាមិត្តរួមថ្នាក់នឹងគ្នាទេកាលពីឆ្នាំនោះ You were not a good student in our class អ្នកមិនមែនជាសិស្សល្អម្នាក់ទេមិនមែនជាសិស្សល្អនៅក្នុងថ្នាក់រៀនរបស់ពួកយើងម្នាក់ទេអញ្ចឹងនេះឃើញណាការប្រើប្រាស់រូបមន្តហ្នឹងយើងដាក់ was ឬក៏ were ឬហើយបូកនឹង not មកហើយអាណា was អាណា were យើងដឹងបាត់ហើយណាកាលណា I he she it យើងប្រើជាមួយ was ហើយយើងដាក់ not ពីក្រោយមកដល់ពេល we you they យើងប្រើជាមួយ were ហើយយើងដាក់ not នៅពីក្រោយមកបាទអញ្ចឹងមកធម្មតាដូចជាអត់ពិបាកទេបាទហើយអានេះសម្រាប់ short form អញ្ចឹងមាន short form ដូច MSR អញ្ចឹងដែរបាទមាន short form ដែរប៉ុន្តែការអានគឺមិនដូចគ្នាទេនេះណានេះ I was not នេះចេញមកជា I wasn't បាទយើងនៅកណេស I was not អានេះ I wasn't កាលពីអតីតកាលសំទោសកាលពីបច្ចុប្បន្នកាលis not ទៅជា isn't មែនទេដល់ពេលអានេះ was not ទៅជា wasn't ឃើញទេ I wasn't a student in grade 6 last year ខ្ញុំមិនមែនជាសិស្សថ្នាក់ទី6ទេកាលពីឆ្នាំទៅ He wasn't at the market yesterday បាទគាត់មិននៅឯផ្សារទេកាលពីម្សិលមិញអញ្ចឹងនេះកន្លែងនេះ was not ដល់ពេលកន្លែងនេះយើងអានថា wasn't ឃើញទេ She wasn't a student last year នាងមិនមែនជាសិស្សម្នាក់ទេកាលពីឆ្នាំទៅអូខេអញ្ចឹងអានេះ was not អានេះ wasn't អញ្ចឹងយើងមើលមកកន្លែងនេះម្ដងណា were not ដល់ពេលកន្លែងនេះយើងអត់អាន wasn't ទេណាយើងអាន weren't បាទ weren't ណានេះ we were not classmates that year ពួកយើងមិនមែនជាមិត្តរួមថ្នាក់ទេកាលពីឆ្នាំនោះ we weren't classmates that year we weren't classmates that year ពួកយើងមិនមែនជាមិត្តរួមថ្នាក់ទេកាលពីឆ្នាំនោះអូខេមើលទៀតមក you were not a good student in our class អ្នកមិនមែនជាសិស្សល្អម្នាក់ទេនៅក្នុងថ្នាក់របស់ពួកយើងអញ្ចឹងមកកន្លែងនេះទៅជា You weren't a good student in our class អ្នកមិនមែនជាសិស្សល្អម្នាក់ទេក្នុងថ្នាក់របស់ពួកយើងបាទអញ្ចឹងរបៀបនៃការកាត់ហ្នឹងអ្នកទាំងអស់គ្នាមិនពិបាកទេរបៀបនៃការកាត់មកជាទម្រង់កាត់ short form ណាអានេះ was not យើងឃើញនេះ was នៅដដែលនេះ was នៅដដែលហើយយើងចម្បាច់ចូលគ្នាជាមួយ not ហ្នឹងមកយើងលុប o របស់ not ហើយចេញសញ្ញា apostrophe ដូចកាលពីយើងរៀន present simple MSR អញ្ចឹងបាទការយើងតម្រង់កាត់របស់ is not អា is ហ្នឹងនៅដដែលហើយយើងបាត់ not អា line not ហ្នឹងយើងលុប o ចោលចេញសញ្ញា apostrophe នៅខាងលើអានេះដូចគ្នាដែរនេះណា was not មកយើងឃើញថា was ហ្នឹងនៅដដែលហើយអានេះ not ឃើញដែរបាត់ o របស់ not ហើយលុបទៅចេញសញ្ញា apostrophe អានេះក៏ដូចគ្នាដែរ were នេះ were not នេះ were not យើងមើលបាទហើយនេះយើងមើលអានេះ were not នេះចឹង were នៅដដែលនេះអា line នេះ line not ឃើញទេបាទឃើញហើយយើងលុប o របស់ not ចេញសញ្ញា apostrophe ហើយយើងចម្បាច់
to be ហើយនឹង not ហ្នឹងបញ្ចូលគ្នាដោយកាលពីមេរៀន present ដែរអូខេมันពិបាកទេណាអ្នកទាំងអស់គ្នាអាចប្រើប្រាស់បានតាឥឡូវយើងចូលដល់ចំណុចមួយទៀតគឺ question ហ្នឹងគឺល្បះសំណួរអ្នកទាំងអស់គ្នាចេះហើយតើទៅនឹងល្បះសំណួរដែលមាន to be យើងត្រូវធ្វើម៉េចដើម្បីបង្កើតល្បះសំណួរមួយបាទឧទាហរណ៍នេះល្បះស្រប was I អញ្ចឹងដើម្បីបង្កើតដូចជាសំណួរយើងគ្រាន់តែរុញចេះមកវិញមកទៅជាល្បះសំណួរបាត់ឃើញទេនេះអ្នកទាំងអស់គ្នាឃើញនៅ was I ឃើញទេគេត្រឡប់អញ្ចឹងមកវិញមកអញ្ចឹងបើយើងគិតតាមរូបមន្តនេះរូបមន្តយើងលើកអីគេលើក to be នឹងមកដាក់ខាងមុខ was were ហ្នឹងគឺ to be ឲ្យលើកវាមកដាក់ខាងមុខហើយរុញសាប់ជីកទៅក្រោយវិញបាទហើយអាចុចនេះដាក់អ្វីដែលយើងចង់សួរឃើញទេ was I a student in grade 6 last year តើខ្ញុំគឺជាសិស្សរៀនថ្នាក់ទី6ឬកាលពីឆ្នាំទៅហ្នឹងបាទអញ្ចឹងវិញមកយើងមើលអានេះមើលអានេះ he was យើងលើកមកចេះមកទៅជាអីវិញទៅជា was he នេះឃើញទេ was he ហើយ was ហ្នឹងលើកមកខាងដើមសេអក្សរធំហើយ he នេះសេអក្សរតូចវិញប៉ុន្តែចំពោះ I មួយណាអ្នកនរគ្នាចំពោះ I មួយទោះបីជារុញទៅកន្លែងណាក៏ដោយត្រូវតែសរសេរអក្សរធំអត់សរសេរអក្សរតូចទេចំពោះ I ដែលប្រើតែខ្ញុំណាចំពោះ I ហ្នឹងទោះបីជានៅខាងដើមនេះក៏ដោយក៏ត្រូវសរសេរអក្សរធំរុញវាទៅខាងក្រោយ to be ក៏នៅតែជាអក្សរធំដែរដាក់កន្លែងណាក៏នៅតែជាអក្សរធំដែរសម្រាប់ I ខ្ញុំមួយសម្រាប់ I ដែលប្រើតែខ្ញុំតែបើ I ផ្សេងក្រៅពីនោះយើងដាក់ជាអក្សរតូចធម្មតាបាទឧទាហរណ៍នេះដូចពាក្យ in នេះពាក្យ in នេះយើងមានអក្សរ I មានអក្សរ I កន្លែងហ្នឹងដាក់ជាអក្សរតូចប៉ុន្តែចំពោះ I ដែលជា subject ប្រើតែខ្ញុំហ្នឹងទោះបីជាវានៅកន្លែងណាក៏ដោយត្រូវតែសរសេរអក្សរធំអូខេយល់បាទយល់ទៅមកទៀតWas he at the market yesterday តើគាត់នៅឯផ្សារឬកាលពីម្សិលមិញនោះអូខេនេះទៀតមកយើងត្រឡប់ទៅណា Was she a student last year តើនាងគឺជាសិស្សម្នាក់កាលពីឆ្នាំទៅឬ Were we classmates that year អូខេគេណាយើងលើកនេះ we ប្រើជាមួយ were នេះយើងត្រឡប់ were មកខាងមុខមកកើតជាសំណួរហើយ Were we classmates that year តើពួកយើងគឺជាមិត្តរួមថ្នាក់ឬកាលពីឆ្នាំនោះ Were you a good student in our classes តើអ្នកគឺជាសិស្សល្អម្នាក់នៅក្នុងថ្នាក់របស់ពួកយើងឬ Were you a good student in our class ឃើញទេអូខេដូចជាមិនពិបាកទេណាគ្រាន់តែយើងត្រឡប់មកបាទឥឡូវនេះជាមួយនឹង WH word with WH word អ្នកទាំងអស់គ្នានៅចាំ WH word អត់ WH word មានអីខ្លះមាន what អ្វី where ឯណា who អ្នកណាឬនៅណា when ពេលណា how ដូចម្ដេច why ហេតុអ្វីបាទអាហ្នឹងឯងគឺ WH word នៅចាំទេបាទសង្ឃឹមថាអ្នកទាំងអស់គ្នាមិនតន់ភ្លេចទេកាលណាគេនិយាយពី WH អ្នកទាំងអស់គ្នាត្រូវនឹកឃើញពាក្យទាំងអស់ហ្នឹងមកមាន what មាន where មាន when មាន why មាន how ហ្នឹងមកអូខេកាលណាបើយើងប្រើជាមួយ WH យើងត្រូវដាក់ WH ហ្នឹងនៅខាងមុខ was were ហ្នឹងទៀតណែអាខាងដើមនេះវាអត់មាន WH ទេអញ្ចឹងយើងដាក់ was ឬ were ហ្នឹងនៅខាងមុខកាលណាបើសិនជាមាន WH យើងដាក់ was were ហ្នឹងនៅពីមុខwas were ហ្នឹងទៀតដាក់ WH នៅពីមុខ was were ហ្នឹងទៀតបន្តមកបាន subject បន្តមកបានបូកនឹងចុចអូខេនេះ where ហ្នឹងគឺអីគេបាទគឺ WH ហ្នឹង WH word ហើយ where ឯណាឬក៏ទីណានេះ Where was she a student in grade 6 last year បាទតើនាងគឺជាសិស្សដែលរៀនថ្នាក់ទី6នៅឆ្នាំទៅហ្នឹងរៀននៅឯណាបាទឯណាបាទយើងមើលវាសិនជាយើងមើលល្បះនេះប៉ុណ្ណេះនេះវាដូចគ្នានឹងអានេះទាំងដុលហើយណាគ្រាន់តែអានេះយើងបន្ថែម WH word មកដាក់នៅពីមុខអាល្បះសំណួរនឹងទៀតដាក់នៅពីមុខ was were នឹងទៀតឃើញទេនេះឥឡូវយើងមើលមួយទៀតមក where ណា where ឯណា Where was he yesterday តើគាត់នៅឯណាកាលពីម្សិលមិញឬក៏តើគាត់ពីម្សិលមិញនៅឯណាបាទមួយទៀតមក when ហ្នឹងពេលណាមិនអញ្ចឹងហ៎ when was he at the market ណែតើគាត់នៅផ្សារនៅពេលណាតើគាត់នៅឯផ្សារហ្នឹងពេលណាអូខេនេះ who បកមិន who អ្នកណាឬនៅណាណា who were they
who were they តើពួកគេជានរណាបាទនេះ how were you yesterday តើអ្នកសុខសប្បាយជាទេកាលពីម្សិលមិញហ្នឹងបើជាសិនជាបច្ចុប្បន្នយើងថា how are you មិនអញ្ចឹងទេ how are you អាហ្នឹងបើបច្ចុប្បន្នតែដល់ពេលជាអតីតកាលលែង are គឺ how were you yesterday how were you yesterday តើអ្នកសុខសប្បាយជាទេកាលពីម្សិលមិញអញ្ចឹងការប្រើប្រាស់គឺមិនដូចសំទោសគឺមិនខុសគ្នាទេគឺដូចគ្នាជាមួយនឹង present ដែរគ្រាន់តែវាដូរអីដូរតែ was were នេះតែប៉ុណ្ណេះទេដូរតែប៉ុណ្ណេះទេនេះបាទ re-i structure form ក្បួនរូបមន្តវាអាណាឆោតនាគឺនៅដូចគ្នាទាំងអស់អត់មានដូរអត់មានប្រែប្រួលគ្រាន់តែដូររូបរាង to be ចេញមកជា was ឬ were តែប៉ុណ្្នឹងទេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាអាចចាប់បានហើយអាចយកវាទៅប្រើប្រាស់បានបាទបានត្រឹមត្រូវអូខេយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ